នៅពេលដែលអ្នកកំពុងនៅម្នាក់ឯងអ្នកនឹងមានអារម្មណ៍ថាឯកាខ្លាំងណាស់អ្នកអាចស្ដាប់បទចម្រៀងមួយបទនេះរបស់ខ្ញុំព្រោះខ្ញុំបានច្រៀងវាក្នុងដំណាក់កាលខ្ញុំកំពុងឯកាដូចគ្នាខ្ញុំសោកសៅខ្ញុំឯកាពេលខ្លាំងចង់គិតខ្លីម្ដងម្ដងហើយពេលខ្លាំងគិតថាខ្លួនឯងដូចជាមនុស្សឆ្កួតគេអោខ្ញុំមកសុំប្រាប់ថាក្តីស្នេហាមិនងាយបបងតែផ្ទុយទៅវិញទុំអោយខ្ញុំយំក្នុងស្រមោលស្នេហ៍ចាំងខ្ញុំឈឺចាំយងទាំងផ្នែកជាកម្មសិទ្ធិគេសូមបីចិនស្មងក៏ផ្ដើមព្រួប្រែស្នាយត្រូវចំត្រឹមនិងមែនទេខ្ញុំស្រលាញ់គេច្រើនជាyou